បន្តតានេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតតានេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ នៅក្នុងភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃអង្គារ8កើតខែចែត ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានបេក្ខនារីចៅសង្កាត់របស់បកប្រឆាំងត្រូវបានតុលាការខេត្តបាត់ដំបងក៏ហៅឲ្យចូលបំភ្លឺពលរដ្ឋខេត្តបាត់ដំបងសូមឲ្យលោកហ៊ុនសែនជួយដោះស្រាយវិវាទដីធ្លីជាមួយទាហានបកប្រឆាំងសង្ឃឹមថានឹងលែងមានបញ្ហាជាមួយក្រសួងមហាផ្ទៃក្រោយធ្វើវិសោធនកម្មលក្ខន្តិកៈរបស់គណៈបក អត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភិទិហា57ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីការអនុវត្តច្បាប់ចំពោះបញ្ហាប្រៃឈើនិងដីធ្លីនៅកម្ពុជា ចៅអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានបេក្ខនារីចៅសង្កាត់របស់គណៈបកប្រឆាំងត្រូវបានតុលាការខេត្តបាត់ដំបងក៏ហៅឲ្យចូលបំភ្លឺលោកឈឹមគឹមត្រីរាយការណ៍ជូនព័ត៌មាននេះបេក្ខនារីចៅសង្កាត់របស់គណៈបកប្រឆាំងត្រូវបានតុលាការក៏ហៅឲ្យចូលទៅបំភ្លឺនៅចុងខែនេះគណៈកម្មការបោះឆ្នោតឃុំសង្កាត់នៅសល់ពេលតែ២ខែទៀតតែប៉ុណ្ណោះដែលជន់ជាប់ចោទថានៅមិនទាន់មានមេធាវីការពារក្
លោកប៉ងច័ន្ទសុយុធិរាជួបថ្ងៃទី14មីនាបានក៏ហៅកញ្ញាសិនច័ន្ទប៉ៃរ៉ូសេតឲ្យចូលទៅបំពេញនៅថ្ងៃទី27ខែមេសាឆ្នាំ2007តាមបណ្ដឹងរបស់មន្ត្រីនៃស្នងការនគរបាលខេត្តបាត់ដំបងម្នាក់ឈ្មោះសៅប៊ុនតិតមន្ត្រីប៉ូលីសរូបនោះបានប្តឹងបែកខេត្តនរីចៃសង្កាត់រូបនេះបន្ទាប់ពីនាងចុះទៅឃ្លាំមើលប្រជាពលរដ្ឋតវ៉ាប្រឆាំងការអនុវត្តនីការរបស់តុលាការខេត្តបាត់ដំបងកាលពីថ្ងៃទី15ខែមករាកន
ដែលមិនទាន់ច្បាស់ទេថានឹងចូលទៅបំភ្លឺឬអត់ដោយសារមកដល់ពេលនេះមិនមានមេធាវីណាម្នាក់ហ៊ានការពារក្តីឲ្យកញ្ញានៅឡើយទេ កញ្ញាចាត់ទុកថាការកោះហៅមួយនេះជារឿងនយោបាយសុសាតដោយសារមន្ត្រីបកប្រឆាំងមួយចំនួនដែលសកម្មជួយប្រជាពលរដ្ឋត្រូវបានតុលាការចាប់ខ្លួនជាបន្តបន្ទាប់ បញ្ញាបន្តថាកាលពីថ្ងៃទី16ខែមករាឆ្នាំ2017កន្លងមកប្រជាពលរដ្ឋបាននាំគ្នាទៅតវ៉ានៅមុខសាលាសង្កាត់អូចានដើម្បីជំទាស់នឹងមន្ត្រីតុលាការចុះអនុវត្តសារក្រមរបស់សាលាដំបងខេត្តបាត់ដំបងនៅថ្ងៃនោះកញ្ញាបានចុះទៅមើលប៉ុន្តែមិនបានហាមមន្ត្រីទាំងនោះទេតុលាការបានកាត់ក្តីឲ្យមន្ត្រីប៉ូលីសនៅស្នងការនគរបាលខេត្តបាត់ដំបងម្នាក់ឈ្មោះសៅប៊ុនទឹកឈ្នះក្តីលើសំណុំរឿងទំនាស់ដីធ្លីសាលាមតីនៅក្នុងស
ដែលបានចូលរួមក្នុងការប្រជុំនៅទីនេះនៅពេលនេះជំទប់ទី2សង្កាត់អូចាគឺកញ្ញាសិនច័ន្ទប៉ៅរ៉ូសេតក៏បានចុះទៅខ្លុំមើលការតវ៉ានេះដែរក្រោយមកតុលាការបានក៏ហៅពលរដ្ឋចំនួន13នាក់និងមន្ត្រីគណៈបកប្រឆាំងម្នាក់ចូលបំភ្លឺពីការតវ៉ានោះផងដែរខ្ញុំឈឹមគឹមត្រីវិសុខខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីទីនេះភ្នំពេញ Khát bạn bóng, xong à lô khôn sáng, chúi đọc sáng vì việc đầy khí chìa mùi tự hiền.
លោកពេជ្រវាសនាជម្រាបជូននៅព័ត៌មាននេះពលរដ្ឋជិត60គ្រួសារនៅឯព្រំប្រទល់ស្រុកបវលនិងស្រុកបណ្ណន់ខេត្តបាត់ដំបងនៅថ្ងៃអង្គារនេះបានរកស្គិចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយដោះស្រាយវិវាទដីធ្លីរបស់ពួកគេដោយថាពេលថ្មីៗនេះមានទាហានមួយក្រុមបានមកបោះទីតាំងរំលោភយកដីរបស់ពួកគាត់លោកក្រិចផលីដែលអះអាងថាជាតំណាងពលរដ្ឋបានប្រាប់អ្នកសារព័ត៌មានថា ពួកគាត់មានចំនួន56គ្រួសាររស់នៅឃុំឃ្លាំងមាសស្រុកបវលមានចំនួនដីធ្លីជាមួយនឹងទាហានមួយក្រុមដែលមានឈ្មោះភ្លុនសុផល្លាព្រឹមលៀមឈឹមធៀងស្វាយធូមស្វាយធឿមនិងប៉ពួកផ្សេងទៀតរយៈពេល3ខែហើយដោយថាបុគ្គលទាំងនោះបានគម្រាមកំហែងនិងយកគ្រឿងចាក់មកឈូសឆាយដីដំណាំរបស់ពលរដ្ឋធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនលោកថាក្រុមពលរដ្ឋបានមករស់នៅលើដីមានចំនួននោះ តាំងពីឆ្នាំ2000រហូតមកដល់ពេលបច្ចុប្បន្នដោយមានការទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋានត្រឹមត្រូវប៉ុន្តែនៅថ្ងៃទី10មីនាឆ្នាំ2017នេះទើបតែមានទាហានមួយក្រុមនាំគ្នាមកបោះទីតាំងស្នាក់នៅដោយអះអាងថាដីតំបន់នេះជាដីរបស់ក្រុមខ្លួននិងបានចាត់ប្រកាន់ពលរដ្ឋថាមករស់នៅលើដីទាហានខុសច្បាប់ទៅវិញ ស្ត្រីវ័យ50ឆ្នាំនឹងមានប្តីជាជនពិការផងអ្នកស្រីសោមចម្រើនបានរៀបរាប់ទាំងអួរដើមកថា គ្រួសារអ្នកស្រីបានមករស់នៅតំបន់នោះចាប់តាំងពីឆ្នាំ2000ដោយមានដីទំហំត្រឹមតែ3ហិកតាប៉ុណ្ណោះសម្រាប់បង្កបង្កើនផលដាំសណ្ដែកល្ងនិងធ្វើស្រែខ្លះអ្នកស្រីថាចាប់តាំងពីគ្រួសារគាត់ទៅរស់នៅនឹងបង្កបង្កើនផលមកមិនធ្លាប់មានចំនួនអ្វីនោះទេមន្ត្រីខត្តការឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកគង់ចម្រើនមិនបានទទួលញត្តិពីប្រជាពលរដ្ឋទាំងនោះទេដោយថាញត្តិនេះលោកទើបទទួលរួចម្ដងហើយ លោកគង់ចម្រើនបានប្រាប់ប្រជាពលរដ្ឋឲ្យយកញត្តិនោះទៅដាក់នៅក្រសួងរៀបចំដែនដីបានតម្រូវឲ្យពលរដ្ឋទាំងនោះធ្វើញត្តិថ្មីទើបក្រសួងព្រមទទួលពាក់ព័ន្ធចំនួនដីធ្លីនេះមិនទាន់មានការបកស្រាយណាពីភាគីទាហានដែលពលរដ្ឋបានចុះប្រកាន់យកដីនោះឡើយដើម្បីឆ្លើយបំភ្លឺមេឃុំឃ្លាំងមាសលោកប៉ិនសម្បត្តិបាននិយាយថាករណីចំនួននេះលោកមិនមានសមត្ថភាពដោះស្រាយឡើយដោយលោកបង្វែរទៅសួរអាជ្ញាធរខេត្ត បើតាមការអះអាងរបស់ពលរដ្ឋបានដឹងថាដីដែលពលរដ្ឋមានចំនួនជាមួយនឹងក្រុមទាហាននោះមានទំហំសរុប 152 ហិកតានិងមានពលរដ្ឋ59គ្រួសារក្នុងនោះពលរដ្ឋមកពីស្រុកបណ្ណន់មួយចំនួនផងដែរដោយក្នុងមួយគ្រួសារមានដីចន្លោះពី 3 ទៅ 4 ហិកតាប៉ុណ្ណោះខ្ញុំពេជ្រវាសនាវិទ្យុខ្មែរប៉ុស KPR ភ្នំពេញ ប្រជាសង្គមថានឹងឡើងមានបញ្ហាជាមួយក្រសួងមហាផ្ទៃក្រោយធ្វើវិសោធនកម្មលក្ខន្តិកៈរបស់គណៈបកលោកសុកសានរីកាជូននពរមីនីគណៈបកសង្គ្រោះជាតិយល់ថាបញ្ហាដែលខ្លួនកំពុងប្រឈមជាមួយក្រសួងមហាផ្ទៃអាចនឹងចប់ពីព្រោះអ្វីដែលខ្លួនបានធ្វើគឺត្រឹមត្រូវទៅតាមលក្ខន្តិកៈរបស់គណៈបកគណៈបកប្រជាជនដ៏ធំមួយនេះនៅតែប្រកាន់ជំហរថា ការជ្រើសរើសលោកកឹមសុខាឲ្យធ្វើជាប្រធានព្រមទាំងលោកប៉ុលហំលោកអេងឆៃអៀងនិងលោកស្រីមូសុខួរជាអនុប្រធានគឺមិនប្រះចាក់ពីលក្ខន្តិកៈរបស់គណៈបកឡើយដោយប្រកាសជំហរបែបនេះគណៈបកសង្គ្រោះជាតិក៏បានបើកកិច្ចប្រជុំមួយនៅក្នុងគណៈកម្មាធិការនយោបាយដើម្បីអបអរសាទរជាថ្មីម្ដងទៀតមន្ត្រីបកប្រឆាំងលោកអេងឆៃអៀងបញ្ជាក់ថាការប្រជុំគណៈកម្មាធិការនយោបាយគណៈបកដើម្បីជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំថ្មីនេះ គឺដំណើរតាមការចងបានរបស់ក្រសួងមហាផ្ទៃលោកបញ្ជាក់ថាក្រៅពីបន្តរសារដំណែងប្រធាននិងអនុប្រធានគណៈបកឲ្យនៅដដែលសមាជិកដែលបានចូលរួមប្រជុំគណៈកម្មាធិការនយោបាយទាំងអស់ក៏បានសម្រេចឯកច្ឆន្ទដកចំណងជើងដូមេឃុំបំរើបកដាក់មេឃុំបំរើរាជចេញពីគោលនយោបាយអតិភិបប្រាំចំណុចរបស់គណៈបកនេះជំនួយបញ្ហានេះលោកខៀវសុភ័ក្រណែនាំពាក្យក្រសួងមហាផ្ទៃបានអះអាងថា ក្រោយទទួលបានលិខិតពីច្បាប់របស់គណៈបកសង្គ្រោះជាតិលោកក៏បានបញ្ជូនលិខិតទាំងនោះទៅកាន់លោកសខេងដើម្បីសម្រេចហើយលោកថាក្រសួងមហាផ្ទៃមិនដែលលោកដៃចូលរឿងផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិនោះទេលោកថាក្រសួងមហាផ្ទៃគ្រាន់តែក្រានរំលឹកគណៈបកសង្គ្រោះជាតិឲ្យធ្វើតាមលក្ខន្តិកៈប៉ុណ្ណោះកន្លងមកក្រសួងមហាផ្ទៃបានទទួលស្គាល់ការធ្វើវិសោធនកម្មប្រការ 45និងប្រការ 42នៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិតាមរយៈការធ្វើសមាជវិសាមញ្ញកាលពីថ្ងៃទី 2 ខែមីនាឆ្នាំ 2017
ទោះជាបែបនេះក្តីក្រសួងមហាផ្ទៃមិនបានបញ្ជាក់ឬបញ្ជាថាឲ្យគណៈបកសង្គ្រោះជាតិធ្វើបែបនេះឬធ្វើបែបនោះឡើយអ្វីដែលក្រសួងមហាផ្ទៃលើកឡើងដដែលៗគឺថាសូមឲ្យគណៈបកសង្គ្រោះជាតិធ្វើយ៉ាងណាឲ្យត្រឹមត្រូវតាមលក្ខន្តិកៈរបស់ខ្លួនឡើងវិញបញ្ហានេះត្រូវបានអ្នកវិភាគនយោបាយសង្ស័យថាការសម្រេចរបស់គណៈបកប្រឆាំងនេះ អាចដោយសារមានការស្រស់ស្រួលគ្នាខាងផ្នែកនយោបាយរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចដើម្បីជួនជាកដូគ្នាទៅវិញទៅមកក្នុងឱកាសឆ្នាំថ្មីនេះខ្ញុំសុកសានវិជ្ជុខ្មែរពុកខេពីអូរីកាពីភ្នំពេញ លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះ ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណា ខ្ញុំបានឃើញផ្ទាល់ភ្នែកឃើញបុកដោយបើកបលឡានដើរប្រមូលកូនក្មេងកំព្រាអាយុពី8ទៅ14ឆ្នាំដាក់ឈ្មោះថាក្រុមកុមារសងឈាមក្រោយមកប្រែឈ្មោះថាក្រុមកុមារឈានមុខទៅវិញនៅថ្ងៃទី21ខែ11ឆ្នាំ1984មានខ្មែរម្នាក់ប្រកាសប្រាប់អ្នកកាសែតបរទេសថាក្រុមខ្មែរឈានមុខមានទាំងអស់2សែននាក់ សូមបញ្ជាក់ថាមកដល់សប្តាហ៍នេះក្រុមក្មេងៗទាំងអស់នោះមានអាយុចន្លោះពី33ទៅ50ឆ្នាំហើយមួយភាគធំកំពុងធ្វើការនៅក្នុងជួររដ្ឋាភិបាលខ្មែរនិងក្នុងជួរកងយោធាខេមរៈភូមិន្ទដឹកនាំចេញពីប្រទេសខ្មែរយកទៅកាន់ហាណូយសប្តាហ៍នេះគ្រូបង្ហាត់បង្រៀនក្រុមកុមារឈានមុខពីសូន្យឡើងទៅគឺសុទ្ធតែជាយួនហាណូយទាំងអស់ជាពិសេសវាខំបំពាក់គោលជំហរ ដំណាក់ការជាដំបងត្រូវសងសឹកចំពោះខ្មែរក្រហមវាពិនប្រសពញុះញង់បង្ហាញភាពជាក់ស្ដែងដែលកុមារទាំងនោះត្រូវទទួលទីរនកម្មរួចហើយយួនហាណូយរំលឹកហោហែបណ្ដោះគំនិតសងសឹកនេះឲ្យកប់ចូលទៅជ្រៅឲ្យជាប់ជានិច្ចក្នុងបេះដូងរាល់ៗពេលបាយព្រឹកល្ងាចវាបង្កើតសំណួរថាតើនរណាជាមិត្តតើនរណាជាសត្រូវសម្រាប់ម៉ែឪវាដូច្នេះកុមារសងឈាមទាំងនោះត្រូវតែយល់ច្រឡំយ៉ាងធ្ងន់ មកតែតម្កល់តម្កើងនឹងគោរពយួនជីមិតជាអ្នកមានគុណហើយច្បាស់ជាសងសឹកខ្មែរក្រហមជំនួសយួនហាណូយជាមិនខានវាបង្កើតកលបញ្ញុះញងមានឧទាហរណ៍ដូចតទៅគ្រប់ៗពេលយួនហាណូយសម្រាំងជ្រើសរើសកុមារកំព្រាដែលមានមូលដ្ឋានស្ថិតនៅក្នុងបរិវេណអតីតវិទ្យាល័យព្រះមនីវងបានត្រឹមត្រូវតាមលក្ខណៈក៏បង្កប់ឲ្យតម្រៀបជួរឡើងឡានក្បួនឡានកម្មងទាំងនោះមាន5ទៅ6គ្រឿង ឈប់សំចតនៅតាមបណ្ដោយផ្លូវលេខ2ខាងកើតវិទ្យាល័យរួចបើកបរទៅកាន់ផ្លូវជាតិលេខ5ឆ្លងតាមស្ពានថ្មថ្មីលោកក្បួនឡានទាំងនោះបតទៅដល់វាលបៃចានយួនហាណូយបញ្ឈប់ក្បួនឡានរួចបញ្ជាឲ្យកុមារកំសត់ទាំងអស់ចុះពីឡានរួចតម្រៀបជួរដើរតាមវាទៅកាន់វាលមួយស្ថិតនៅខាងកើតចំណតអាកាសយានដែលមានម្លប់ដើមឈើពីដើមធំៗគឺដើមអំពិលខាងលិចដើមពុទ្រាខាងកើតនៅចំចន្លោះដើមឈើទាំងពីរដើមនោះមានភ្នូខ្មោច 3ទន្ទឹមគ្នារាល់ៗពេលមានយួនហាណូយម្នាក់អាយុប្រហែល40ឆ្នាំមុខសំប៉ែតច្រមុះកំពិតមាត់ច្របូនគៀមខ្លាកាត់សក់ខ្លីទៀបតឿមានកំភ្លើងមួយដើមនៅចង្កេះឈររងចាំនៅទីនោះជាស្រេចពេលកុមារឈានមុខជាច្រើនរយអ្នកបណ្ដាលគ្នាទៅដល់យួននេះសើចទទួលយ៉ាងរាក់ទាក់និយាយទៅកាន់កុមារទាំងនោះជាភាសាខ្មែរដោយប្រើវាក្យសព្ទ តាមលំនាំសម័យអង្ការអាណាមិកវាចាប់ផ្ដើមញុះញង់ដោយលើកដៃចង្អុលភ្នូខ្មោចទាំង3នោះថានេះជាភ្នូព្រះសង្ឃ3អង្គដែលត្រូវខ្មែរក្រហមវាយសម្លាប់កាលពីថ្ងៃទី24ខែ4ឆ្នាំ1964នៅម៉ោង2រសៀលថ្ងៃវាយសម្លាប់នោះខ្មែរក្រហមជីករណ្ដៅ3នេះរួចមេធំបញ្ជាដល់មិត្តទុយថាចូលឯងទៅកាន់ខ្ទមខាងលិចយួននិយាយបណ្ដាលើកដៃចង្អុលបណ្ដាទៅកាន់ខ្ទមរួចបន្តដើម្បីដឹកអាកូ3ក្បាលយកមកចាត់ការពេលនោះមិត្តទុយហាមម
ឆ្ងល់សែនឆ្ងល់ព្រោះខ្លួននៅទីនេះមិនដែលប្រទះឃើញគោតតែសោះប៉ុន្តែមិនហ៊ានសួរដេញដោលនៅបញ្ហាដាច់ណាត់នេះលុះទៅដល់មិនទល់ក៏បើកទ្វារខ្ទមឲ្យពធុអើយមិនមែនគោទេគឺព្រះសង្ឃ៣អង្គដែលរៀបខ្មែរនៅបាត់ដំបងស្គាល់ច្បាស់តែងតែគោរពប្រណិប័តសន្និដ្ឋានទុកដូចជាព្រះពុទ្ធព្រះសង្ឃទី១ព្រះនាមប៊ុនសំភីជាព្រះគណៈខេត្តបាត់ដំបងព្រះសង្ឃទី២ព្រះនាមកៅសានជាអនុគណៈខេត្តបាត់ដំបងនិងជាចៅអធិការវត្តកំពែងព្រះសង្ឃទី៣មិនស្គាល់ព្រះនាមជាអនុគណៈស្រុកសង្កែព្រះសង្ឃជាន់ខ្ពស់ទាំង៣អង្គជាប់ចំណងជាស្រេចមុតទល់ក៏ដឹកព្រះសង្ឃទាំង៣អង្គដោយគោមែននាំយកទៅកាន់រដៅមេឃាតកសួរព្រះសង្ឃទាំង៣អង្គថាតើចង់និយាយស្អីឬទេមុននឹងស្លាប់ពេលនោះមានតែព្រះមេគណៈទេដែលនៅសល់វិញ្ញាណនិងស្មារតីរឹងប៉ឹងលោកឆ្លើយធ្វើប្រងើយថាអាត្មាជឿកម្មនិងផលអ្នកណាប្រព្រឹត្តអ្នកនោះត្រូវតែទទួលតែសុំតែម្យ៉ាងគឺដល់ពេលសម្រាប់អាត្មារួចសុំបាត់ស្បង់ជីពរដាក់លើភ្នោតាមសំគួរផងមេឃិតកចិត្តយៈក៏សម្រាប់ស្បង់ពីព្រះសង្ឃទាំង៣អង្គវាយសំពងនិងដំបងសង្កែទាំងបន្លារួចធាក់ទម្លាក់រណ្ដៅរៀងរៀងខ្លួនស្លាប់ឬមិនស្លាប់មិនដឹងទេរួចហើយខ្មែរក្រហមក៏កាយដីលុបចោលទៅយួនហាណូយនិយាយដល់វគ្គនេះក៏លើកដៃចង្អុលដើមអំពិលនិងពុត្រាព្រមទាំងបន្តការញុយញងថាខ្មែរក្រហមក៏ចងស្បង់ជីពរទាំង៣ភ្ជាប់គ្នាជាខ្សែហើយចងទាញពីមេឃអំពិលទៅមេឃពុត្រាទុកចោលខ្យល់បក់រំភើជាល្បែងលុះញុយញងចាប់ហើយយួននេះក៏សម្លឹងកុមារអ្នកស្ដាប់ដល់ញញឹមយ៉ាងពេញចិត្តនៅកលល្បិចញុយញងរបស់វាដែលវាយល់ថាសមហេតុសមផលមានភ័ស្តុតាងជាក់ស្ដែងអាចដុតចិត្តកុមារកំព្រាទាំងឡាយនោះឲ្យឆេះក្តៅងំជានិច្ចត្រូវតែសងសឹកចំពោះខ្មែរក្រហមជាដាច់ខាតពេលនោះក្រុមកុមារឈានមុខមានទឹកមុខស្រពាប់ស្រពោនមានខ្លះចេញទឹកភ្នែករលីងរងដោយការឈឺចាប់ខ្លោចផ្សានឹកឃើញអំពើឃោរឃៅរបស់ខ្មែរក្រហមចាប់ចងឪម៉ែរបស់ខ្លួននាំយកទៅសម្លាប់អញ្ចឹងដែរគួរឲ្យចម្លែកណាស់ចុះហេតុយ៉ាងដូចម្ដេចបានជាយួនហាណូយនេះដឹងរឿងខ្មែរក្រហមសម្លាប់ព្រះសង្ឃទាំង៣អង្គច្បាស់លាស់ម្ល៉េះការអធិប្បាយព្រមទាំងកាយវិការដែលវាបង្ហាញមកនេះធ្វើឲ្យយើងនឹកសង្ស័យថានៅពេលធ្វើឃាតព្រះសង្ឃទាំង៣អង្គច្បាស់ជាមានវានៅទីនោះដែរហើយមើលទៅព្រោះនៅថ្ងៃទី24ខែ4ឆ្នាំ1975គ្មានប្រជាជនថ្មីណាអាចដើរកាត់វាលចំណតអាកាសយានវាលបាយចានបានទេដូច្នេះខ្មែរយើងត្រូវតែលើកយកមកត្រិះរិះពិចារណារកហេតុផលស្នៀតនេះជាធាតុភ្លើងមានឥទ្ធិពលដល់ស័ក្តិសិទ្ធអាចដុតកម្ដៅឲ្យឆេះងុំជានិច្ចកប់យ៉ាងជ្រៅក្នុងបេះដូងកុមារកំព្រាដូច្នេះពីថ្ងៃនេះទៅឲ្យតែលឺឈ្មោះខ្មែរក្រហមកុមារឈានមកត្រូវតែកំទេចចោលភ្លាមមានពេលខ្លះវាដឹកកុមារទាំងនោះទៅបង្ហាញក្បាលខ្មោចរាប់ពាន់ដល់រាប់ម៉ឺនដែលវាគិះរៀបតាំងជាស្រេចលុះបង្ហាញនឹងញុះញង់រួចហើយវាក៏ដឹកក្មេងទាំងនោះទៅកាន់ទីអាចកំបាំងដោយនិយាយថាវានាំយកទៅរៀននៅហាណូយចូលឆ្នាំ1979ភ្លាមយួនហាណូចាប់ផ្ដើមបញ្ជូនយោធាខ្មែរក្រហមក្រុមទី3ឲ្យវិលមកកាន់មូលដ្ឋានចាស់ចាស់ជាហូហែពីពេញព្រៃនៃប្រទេសខ្មែរឡើងវិញយោធាខ្មែរក្រហមក្រុមទី3នេះគឺជាពួកដែលយួនហាណូយរើសសម្រាំងចេញមកពីពួកស្អប់សក្តិភូមិនិងចក្រពត្តិព្រោះក្រុមទាំងនេះមានការឈឺចាប់ដោយបានឃើញផ្ទាល់ភ្នែកដែលបណ្ដាលមកពីស្ដេចនិងចក្រពត្តិច្បាំងដណ្ដើមអំណាចគ្នាទើបក្រុមវាត្រូវកំព្រាត្រូវព្រាត់ប្រាសម៉ែឪខ្វះទីលំនៅក្រុមនេះក៏ដូចជាកូនសិស្សយួនហាណូយដែរមានយួនបង្ហាត់បង្រៀនពីសូនឡើងទៅឆ្លៀតឱកាសញុះញង់ហែហួរបំពាក់គោលជំហរយ៉ាងមុតថាត្រូវតែកំទេចសក្តិភូមិនិងចក្រពត្តិទយទៅវិញក្រុមយោធាខ្មែរក្រហមទី3នេះត្រូវតែដឹងគុណយួនហាណូយដោយក្រុមកាប់ដោយក្រុមកុមារឈានមុខដែរមេដឹកនាំក្រុមនេះសុទ្ធតែមានសញ្ជាតិជាយួនវាយកឈ្មោះខ្មែរដាក់បន្លំទាំងអស់ស្ដាប់ដល់ត្រឹមហ្នឹងនិយាយទៀងសំសួរលោកតាអាងថាបើអញ្ចឹងយួនហាណូយលៃលោកឲ្យខ្មែរមានសិទ្ធិត្រូវរវាងគ្នានឹងគ្នាបានសេចក្តីថាក្រុមកុមារឈានមុខជាអ្នកកំទេចខ្មែរក្រហមរីឯក្រុមខ្មែរក្រហមទី3ជាអ្នកកំទេចខ្មែរសក្តិភូមិនិងខ្មែរចក្រពត្តិឲ្យយួនហាណូយលោកតាអាងងួរក្បាលបញ្ជាក់ថាពិតជាអញ្ចឹងមែនលោកតាបន្តទៅទៀតថាបើខ្មែរយើងដោះស្រាយមិនទាន់ពេលវេលាទេដោយបណ្ដោយឲ្យសង្គ្រាមរវាងក្រុមទាំងពីរនេះផ្ទុះឡើងសត្រូវទាំងសង្វាលមុខជាបាញ់សម្លាប់គ្នាទាំងងងឹតងងុលគ្មានអាណិតអាសូរដោយសារកំហឹងទោសៈនៃការសងសឹកផ្ទាល់ខ្លួនផងដោយយល់ថាត្រូវតែកំទេចខ្មាំងដើម្បីរំដោះមាតុភូមិផងតាអាងបន្តទៅទៀតថា
បងបងឃើញទេយួនហាណូយវាយកឃ្លាបំបែកបំបាក់ដើម្បីគ្រប់គ្រងមកអនុវត្តទៀតដូច្នេះចំពោះវិបត្តិនៃប្រទេសកម្ពុជាសូមកុំជឿតែត្រចៀកនឹងភ្នែកយើងត្រូវប្រើខួរក្បាលត្រិះរិះពិចារណាឲ្យបានដិតដល់សភាពខាងក្រៅរបស់យួនមានលក្ខណៈទន់ភ្លន់ធ្វើពុតចំពោះខ្មែរជានិច្ចពាក្យបុរាណមួយឃ្លាមានចែងមហាថាស៊ីមិនចោលក្បួនយួនមិនចោលពុតខ្មែរសុខទ្រុបមិនចោលចែចូវ ដោយសារមូលហេតុនេះទើបខ្មែរខំស្រាវជ្រាវដើម្បីដាស់សតិកូនខ្មែរឲ្យភ្ញាក់រលឹកឡើងវិញឈប់ដេកលក់ឈប់ក្បត់គ្នាទៅវិញទៅមកព្រោះខ្មាំងវាមកតែយកពេលដែលយើងឆ្លួគ្នាកាប់ចាក់គ្នានេះហើយឆ្លៀតដណ្ដើមដែលកម្ពុជាកណ្ដាលហើយអស់ខ្ញុំសូមរំលឹកបងៗឡើងវិញថានៅឆ្នាំ1965យួនជីវិតមិញវាបញ្ចូលបុដោយចូលមកតាំងមូលដ្ឋានពីពេញផ្ទៃដីនៃប្រទេសកម្ពុជាដែលយកលេសថាវាស្ម័គ្រចិត្តចូលមកស្លាប់ជួយខ
ខ្មែរវៀតមិញឯណោះទៅវិញទេតើយួនអាណាដែលសមាជិកស្លាប់ជួខ្មែរនោះព្រោះនៅកម្ពុជាក្រោមអាណេះក្នុងពេលដែលវាចូលមកជួយខ្មែរឆ្នាំ1946គ្នាវាក្រុមផ្សេងៗទៀតកំពុងតែចាត់ការវាកាប់សម្លាប់បំផុតពូជខ្មែរអស់ខ្មែរក្រោកឡើងតស៊ូកັບចក្រវៀតវិញធ្វើឲ្យវាស្លាប់បាត់បង់ជីវិតយ៉ាងច្រើនខ្មែរកម្ពុជាក្រោមឈប់លក់អង្គរម្ហូបបន្លែនិងគ្រឿងឧបភោគនានាឲ្យវៀតមិញ ឃើញដូច្នេះវាក៏ផ្លាស់នយោបាយដោយប្រើស្នេតបោកប្រាស់វិញម្ដងចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទៅតបានស្ដាប់នាពេលនេះសូមស្លាប់តត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាកបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កំបីខានវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារ ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីការអនុវត្តច្បាប់ចំពោះបញ្ហាប្រៃឈើនិងដីធ្លីនៅកម្ពុជាចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដោយលោកសុវណ្ណរាធីទៅកាន់លោកសេងសុខេងដូច្នេះសូមអរលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់នាទីកិច្ចជំនួយរិនដោនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទការអនុវត្តច្បាប់ចំពោះបញ្ហាប្រិឈើនិងដីធ្លីនៅកម្ពុជាបាទវាគ្មិនដែលបានផ្ដល់ជាកិត្តិយសក្នុងឱកាសនេះគឺលោកសេងសុខេងបាទប្រិយមិត្តជាទីមេត្រីលោកសេងសុខេងគឺជាអ្នកសម្របសម្រួលបណ្ដាញសហគមន៍បាទជាដ
ពីទីក្រុងភ្នំពេញបានជួបជុំគ្នាបានជជែកគ្នាបានចេញជាបទបញ្ជាបានចេញជាអនុសាសន៍យ៉ាងណាក្តីអ្វីៗគឺយើងនៅមើលឃើញថាបានជោគជ័យក្នុងមួយកម្រិតតែប៉ុណ្ណោះ ហើយសម្រាប់ថាតើច្បាប់ដែលមានហើយយកទៅដោះស្រាយតកតទៅនឹងបញ្ហាព្រៃឈើនិងដីធ្លីដើម្បីចូលរួមអភិវឌ្ឍសង្គមនោះបានដល់កម្រិតណានោះឥឡូវនេះយើងនឹងនាំពេញមិត្តមកជួបនឹងលោកសេងសុខហេងដែលជាអ្នកសម្របសម្រួលបណ្ដាញសហគមន៍លោកសុខហេងថាតើបច្ចុប្បន្នលោកមើលឃើញបែបណាដែរចំពោះការអនុវត្តច្បាប់តកតទៅនឹងរឿងព្រៃឈើនិងដីធ្លីបាទ បាទជាថ្មីម្ដងទៀតសូមជម្រាបសួរលោកសមរិទ្ធីហើយនឹងប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរពុះទាំងអស់ជាទីគោរពរាប់អានចំពោះបញ្ហាព្រៃឈើនិងដីធ្លីដែលកំពុងតែកើតមានយ៉ាងក្តៅគគុកអស់រយៈពេលជាច្រើនឆ្នាំនេះដោយអស់លោកលោកស្រីបានដឹងហើយថាគឺមិនទាន់មានដំណោះស្រាយណាមួយគួរឲ្យកត់សម្គាល់ទេបាទទោះបីជាមានច្បាប់មានអនុក្រឹត្យ មានអន្តរាគមឬក៏បទបញ្ជានានាពីរដ្ឋាភិបាលក្តីក៏ប៉ុន្តែយើងឃើញថាអ្នករងគ្រោះដែលជាប្រជាពលរដ្ឋសាមញ្ញនោះគឺមិនទាន់ទទួលបានដំណោះស្រាយនិងយុត្តិធម៌ណឡើយទេយោងទៅតាមអ្វីដែលយើងខ្ញុំបានឃ្លាំមើលនិងតាមដានចំពោះករណីនេះអរិយពេជ្រច្រើនឆ្នាំ យើងបានសង្កេតឃើញថាមូលហេតុដែលបណ្ដាលឲ្យមានថាការយឺតយ៉ាវក្នុងការដោះស្រាយបញ្ហាដីធ្លីនេះគឺបណ្ដាលមកពីការបំពេញតួនាទីរបស់មន្ត្រីឬក៏ក្រសួងពាក់ព័ន្ធនោះពុំមានប្រសិទ្ធភាពមួយ
ទី2គឺដោយសារតែមន្ត្រីមួយចំនួននោះគឺគាត់ជាប់ពាក់ព័ន្ធនៅក្នុងចំនួនឬក៏ទទួលបានផលប្រយោជន៍ពីការកាប់បំផ្លាញព្រៃឈើរឿងមួយទៀតបញ្ហាភិជ្ជរិនគឺមានការជាប់ពាក់ព័ន្ធជាមួយនឹងអ្នកមានអំណាចឬក៏អ្នកមានលុយឬក៏ជាអុកញ៉ាឬក៏ជាមានជាមន្ត្រីដែលមានតួនាទីធំៗនៅក្នុងជួររដ្ឋាភិបាល បញ្ហាទាំងនេះហើយដែលធ្វើឲ្យអាជ្ញាធរនៅថ្នាក់ក្រោមគាត់ពិបាកក្នុងការដោះស្រាយព្រោះថាពេលដែលគាត់ចាប់ផ្ដើមធ្វើការស៊ើបអង្កេតឬក៏លូកដៃចូលទៅគឺមានការអន្តរាគមន៍ពីថ្នាក់លើនឹងអញ្ចឹងពួកគាត់អាចហ៊ានទេមូលហេតុម៉េចបានជាមន្ត្រីឬក៏អ្នកមានលុយឬក៏អ្នកមានអំណាចទាំងអស់នោះគាត់មានឱកាសនៅក្នុងការ ច្បាប់យកដីធ្លីពីប្រជាជនទន់ខ្សោយគាត់មានឱកាសច្បាប់យកផលប្រយោជន៍ពីព្រៃឈើដោយមិនមានការដាក់ទោសទណ្ឌឬក៏អន្តរាគមន៍ពីផ្លូវច្បាប់ដោយអស់លោកស្រីដឹងហើយថាប្រព័ន្ធច្បាប់នៅប្រទេសកម្ពុជាគឺមានការអនុវត្តធូររលុងមិនមានប្រសិទ្ធភាពទេគឺមានន័យថាអ្នកដែលអនុវត្តច្បាប់គឺមិនបានយកច្បាប់ជាគោលទេគឺភាគច្រើនគឺគាត់ហាក់ដូចជាយកមនោសញ្ចេតនា ជាពិសេសគឺអាចជួបពាក្យពន្ធទៅនឹងការប្រព្រឹត្តអំពើពុករលួយនៅក្នុងរឿងនេះផងដែរជាក់ស្ដែងបើយើងមើលទៅលើបញ្ហាចំនួនដីធ្លីយើងឃើញថាប្រជាជនដែលគាត់ទទួលរងផលប៉ះពាល់នោះគឺគាត់ព្យាយាមស្វែងដំណោះស្រាយតាមផ្លូវច្បាប់ច្រើនមែនទែនដូចជាការដាក់ពាក្យបណ្ដឹងការដាក់ញត្តិនៅគ្រប់លំដាប់ថ្នាក់ក៏ប៉ុន្តែមកដល់ពេលនេះយើងឃើញថាតិចតួចបំផុតដែលគាត់ ទទួលបានដំណោះស្រាយលោកសុខេតេតតងទៅនឹងបញ្ហាអំពើពុករលួយថាតើលោកមើលឃើញថាមន្ត្រីនៅកម្រិតណាដែលប្រព្រឹត្តអំពើពុករលួយខ្លាំងជាងគេដែលធ្វើឲ្យបញ្ហាព្រៃឈើនិងបញ្ហាដីធ្លីចាត់ការមានបន្តនោះបើសិនជាយើងមើលទៅលើស្ថានភាពជាក់ស្ដែងគឺមានគ្រប់កម្រិតមានន័យថាដោយពាក្យគេថាអីតន់សងគោព្រៃផឹកទឹកដងអូអាតូចស៊ីដោយតូចធំស៊ីដោយធំគឺមានតាំងពីកម្រិតនៅថ្នាក់ក្រុមដល់កម្រិតថ្នាក់ជាតិ វាយើងទៅតាមករណីឬក៏ទំហំនៃបទល្មើសនោះឬក៏នៃមុខរបរនោះបើសិនជាយើងមើលទៅមូលដ្ឋានភាគច្រើនគឺមន្ត្រីនៅមូលដ្ឋានមួយចំនួនឬក៏អាជ្ញាធរនៅមូលដ្ឋានមួយចំនួនគឺគាត់ប្រព្រឹត្តគាត់ថាគាត់ជាប់ពាក់ព័ន្ធក្នុងការយកលុយយកកាក់ឬក៏រោស៊ីឈើតែម្ដងនេះទៅរឿងព្រៃឈើគឺគាត់មានខ្សែបណ្ដាញរបស់គាត់គាត់រោស៊ីមុំៗអញ្ចឹងទៅខ្នាតកាត់ ប្រើឧបករណ៍មុំៗឬក៏ទំហំនៃការដឹកជញ្ជូនឈើល្មមៗក៏ប៉ុន្តែបើសិនជាករណីត្រង់ទ្រាធំគឺមានការជួបពាក់ព័ន្ធនៅមន្ត្រីជាន់ខ្ពស់នៅខាងលើឬក៏មានអំណាចនៅពីខាងលើហៅថាថ្នាក់ក្រសួងហ្នឹងអញ្ចឹងវាមានគ្រប់កម្រិតហើយបញ្ហានេះហើយដែលធ្វើឲ្យព្រៃឈើស្រុកខ្មែរហ្នឹងកាន់តែហិនហោចទៅហិនហោចទៅជាក់ស្ដែងយើងមើលដូចជាថ្មីៗនេះយើងឃើញហើយថា ទោះបីតែរដ្ឋាភិបាលជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីបានជំរុញឲ្យមានការបង្ក្រាបបទល្មើសព្រៃឈើរត់ឲ្យមានការបង្កើតគណៈកម្មាធិការជាតិទប់ស្កាត់បទល្មើសព្រៃឈើការកំធ្វើកំណែតម្រង់ទៅលើវិស័យព្រៃឈើអីក៏ដោយក៏ប៉ុន្តែយើងឃើញហើយថា មានក្រុមហ៊ុនមួយបានដឹកជញ្ជូនឈើចេញទៅវៀតណាមហើយត្រូវបានហៅសមត្ថកិច្ចក្រុមយហូដាត់នោះចាប់បាននៅច្រកផ្លូវអូយ៉ាដាល់ទៅវៀតណាមហើយតាមការរាយការណ៍មកពីទីនោះគឺម្ចាស់ដែលជាយានយន្តដឹកឈើនោះគឺជាក្រុមហ៊ុនមួយដែលមានអំណាចហើយគាត់មានលុយមានកាក់មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជាផងដែរ ចឹងដោយសារតែអ្នកដែលកាត់កាន់តួនាទីនៅក្នុងជួរដ្ឋាភិបាលកាន់តួនាទីធំធំនឹងអាចគាត់មិនបានអនុវត្តតួនាទីគាត់ឲ្យបានថាមានត្រឹមត្រូវតាមច្បាប់ឲ្យមានគុណធម៌តែគាត់បានជាយន្តតួនាទីគាត់នោះថារំលោភអំណាចគឺទៅប្រព្រឹត្តនៅបទល្មើសទៅដឹកជញ្ជូនឈើខុសច្បាប់ហើយអាងខ្នងជា ឧកញ៉ាអាងខ្លួនជាមានទំនងជាមួយអ្នកដឹកនាំជាមួយមន្ត្រីអីជាដើមអញ្ចឹងរឿងទាំងអស់នេះហើយដែលធ្វើឲ្យការអនុវត្តច្បាប់នោះគឺពិបាកហើយទាំងអស់នោះ
nè tọa nó cứ giờ tu tới cứ mình ban đạo tu tôn nó rồi có tàu ban cái thà tọa la ca nưng có hào rồi có chót bạc căn bị bắt bộ lùi rồi có ốc cất cam bảy chờ tê chẳng về miền phía bắc sông Mai chờ nó con ông cả một bắp sọc khmer dương nè bạn ở con lục xuất hay ban lực là ban mấy như thà bộ lùi nó cứ cả là cướp mà chỉ than cướp sát ban tăng vị thạ cầu thôi đào thạ lừa trong ngày lục xuất hay chui tuần vô thà ถ้าตาถ้ากล้ามนั่งกีบปุกลุยใบไม้ให้ถนัดลือนั่งหนักจีนนั่งกีบปุกลุยใบไม้ได้บาดจมพัวจมน้อยนี่ดึกชมเยอะคือตัวตามอะถ้าตมหอมเนื้อถนัดกล้ามคือเมื่อในท่าโดยเฉพาะบอลละเมออาเชอตุยตุยอาจิวถ้าบอลละเมออาเชอตุยตุยใหญ่จะกรมตุยตุยใหญ่เต้คือกวาดบอลลุยบอลกะอ้อยอันยาโทมูลฐานอ้อยมันไตรโนตามมูลฐาน มาอันนั้นคือจะพนักมวยในการประพฤติอำเภอปกติรวยแบบว่าสัญญาเกิดมันโยลุโยกะมันจะตัวพัลไปย่อยอย่างปีกรมในการเชิญนั่งเต้คือบัลลังก์คือไม่เกิดเมียนในกฎประกอบที่อันตรากรมอันนี้ชนะตุยให้ไม่รู้เพียบอีกจานเตียดตามเยอะกฎปังกัดหากรมสมอลบันไดเนี่ยกับโรซีเชอร์สมอลพองได้มาคือกฎกลางอย่างจังเต้จังเนี่ยเดี๋ยวเราชมวยตุยตุยด้วยกฎโรซีเชอร์นั่งเต้กฎกลางอย่างเต้คือชมวยนุ๊กบังลุยเพียบไปจำใครอย่างเต้นี่รูปเพียบมวยเตียด ให้มีรูปเพียบอีกจานเตี้ยดเดะเปียปนของเปิดปุกรวยให้จมพัวเนื้อถนัดจีดคือเมียนอาการอันตรากรมเจ้าอุปมาท่ากรมหุ่นมวยกดรถอาการเสื่อหยาบันบักหาสปกรรมหรือก็โรงจะแก้ชนายเชิงจังจังจะตู้เตอร์พลอยจับคือเตาถวยกาสมเกตหรือก็ศักษาอ่อนบานเล่นอ่อนมุนนึงรถต้องเจ๋อหยาบันอ้อย การบรรทายจะตู้เตอร์คือมันมาอ่านวัตถุตามติดที่ฉบับเต้คือเกิดเถื่อตามพลอยกัดคือมันในท่าเนี่ยวินิโยคือก็เนี่ยแต่กรมหุ่นนั่งไอ้คือก็ตำเนี่ยตำนองตามมันไตรจนกระโปรงเตอร์ตามเยกาบองหาลุยกรมตกจังเตอร์ตำใบช่วยผลเลื่อนหาการใจเนี่ยหาเลือดแค่อันหนึ่งยานเอาประกอบบุกบ่อเองนุ่งบานเลื่อนจังคือก็ต่อประกอบการจะรันต่อมันไตรในเมื่ออำนาจหรือก็กรมหนุ่งอ่ะนุ่งมาได้ยิงมันไอโรพอตาเคยได้กับบรรทายยังเคยท่านในเตะวิธีนี้คือ ตัวจะเติร์จังแบบปิดประกอบภาษาบาลสันจิมินจังเต้บ่อนุตตามปิดบัพเต้คือมันเงี้ยหนึ่งจันอันยาบานออยประเดี๋ยประดาเต้คือรถเราประหยัดไปเยอะเนี่ยประเดี๋ยการจันออยกรมพูนให้คือเวียไอถอยปะโปนยังคือเราเตรียมเตรียมถอยการศึกษาวิทย์ลำลายพอปะโปนเราถอยการประโยชน์บอลนี่จิมพูเรื่องมวยให้มวยเตี้ยเตี้ยโตตอนนั้นคางเลยก็มีนะฮะท่า จบเปียปอนตอนนั้นกาสำรวจราจรดมใบออยกรมหุ่นมาจมโนหรือก็ชมวยทมทมมาจมโนดักจิ้งชุนเชอร์ตะกราวปฏิโดยจะเตอร์เวียดนามหรือก็เตอร์บรรดาปฏิดัติเตียดจังเราเป็นนาได้ชมวยนุ่งกัตรากาดักเชอร์อย่างนั้นคือกัตรากาเป็นขนมบางไอ้ได้จีเนี่ยเป็นอำนาจโดยจีมันไตรโยธีหรือก็ข้างมันไตรชนขบวนรถนาเลยนี่จังคือกัตเป็นกัตดักเชอร์อย่างนั้นคือกัต อ่างขนองตั้งเป็นอะไรเมียนกาตกสกัดหรือก็อันตรากรมปีสมัติเกิดยันขณะกราวมยังตั้งคือคางเลยเนี่ยนั่งกอดอันตรากรมเตอร์จังคางกรมอัดเฮียนที่บาดเลยก็ล้อมอยู่เคยจับขวดบานมายกปียกตั้งคือดอกเลยวิสันสังกัดดอยมันดังท่านิติวิธีนุ่งเทือกสมตรอตามพลอยจับได้หรือยังไม่บางจังคือเมียนกาจบเปียปนคือแบบหนึ่งไอ้เตะตรงหนึ่งกาปรับปรุงอำเภอปกโรยตะเลยวิสัยไปเชยมาบ้าน ลูกศรเฮยังเคยทารถทับบ้าก็บานบังการองค์เพียบประชังเปิดปุกรวยได้ให้องค์เพียบนี้ปัจจุบันคือสระสามนาจบสายจิริวมันไตรนาได้ปุกรวยถูกใบจีมันบานเคยเลือกลายจีลงกบพูนสำหรับมันไตรชนะปุกปูโดยจีรถมันไตรลางเลยจังกระดอยบรรทายเคยชนะกรอมกรอมได้เคยก่อนโดยมีนอุตสาหะ จ้องเกตจ้องสลายชีวิตจับกัดตัวเจ็บบดาบดาจึงองค์เพียบเปิดประชังองค์เพียบประชังเปิดปุกรวยปีนี้หายไปบ้านเจมันโจรมบ้านดัดดอสลายสามของการตุบสกัดมันเอาเบียนการกับเพื่อจึงปูเรื่องนี้ยังบ้านสลบบ้านดัดหลักเหตุทางไปองค์เพียบประชังอำเภอปุกรวยได้ดำใบออยคางองค์เพียบนี้ถอยการเสือบังเกตตัวเลือก เปิดปกติลุยแต่ตรงตอนนั้นวิสัยตอนนี้ทำชีวิตจับเสียตะเลยไปเชื่อคำแท้
ជាលទ្ធផលដែលខាងយើងបានទទួលមកគឺខាងក្រសួងគឺបដិសេធមិនធ្វើការស៊ើបអង្កេតដោយគិតថាវាអត់ទៅនឹងជំនាញរបស់ខ្លួនយើងគិតថាអង្គភាពអញ្ចឹងប្រឆាំងអំពើពុករលួយគឺគួរតែបំពេញតួនាទីរបស់ខ្លួនដោយឯករាជ្យភាពដោយតម្លាភាពទៅគ្រប់វិស័យព្រោះថា បើយើងនិយាយអំពីអំពើពុករលួយមិនត្រឹមតែយើងនិយាយពីរឿងលុយយោកាក់ទេការប្រព្រឹត្តអំណាចដើម្បីច្បាប់យកផលប្រយោជន៍ដែលមិនស្របច្បាប់ក៏ចាត់ទុកជាអំពើពុករលួយផងដែរជាស្ដេចដូចជារឿងបញ្ហាព្រៃឈើក្តីរឿងបញ្ហាដីធ្លីក្តីដែលកំពុងតែកើតមាននៅក្នុងប្រទេសកម្ពុជានឹងហើយមានការអូបន្លាយមកដល់ពេលនេះជាពិសេសបទល្មើសនៅតែកើតមានមិនឈប់មិនឈរនោះវាសុទ្ធតែជាប់ពាក់ព័ន្ធនឹងអំពើពុករលួយដូច្នេះ អង្គភាពប្រឆាំងអំពើពុករលួយនោះគឺត្រូវតែបើកការស៊ើបអង្កេតចំពោះមន្ត្រីដែលពាក់ព័ន្ធថាតើមន្ត្រីណានោះដែលគាត់រកស៊ីឈើទទួលផលប្រយោជន៍ពីការបំផ្លាញព្រៃឈើឬក៏បាត់មើលព្រៃឈើឬក៏ទទួលហៅលុយកាក់ឬក៏សំណូកនោះពីអ្នករកស៊ីឈើទាំងអស់នោះបាទអញ្ចឹងរឿងនេះគឺវាច្បាស់ណាស់ថាវាត្រូវតែពាក់ព័ន្ធប៉ុន្តែយើងក៏មិន យល់ច្បាស់ថាមកដល់ពេលនេះអង្គភាពប្រចាំប្រទេសនោះគាត់មានវិធានការមិនគឺយើងអត់ដឹងហើយប្រអីក៏ឡងមកគឺអត់ទាន់ឃើញមានចំណាត់ការណាមួយហៅថាវាមានសិទ្ធិភាពទៅនឹងវិស័យព្រៃឈើនិងដីធ្លីនេះទេយើងឃើញតែមានការអន្តរាគមន៍ទៅលើវិស័យមួយចំនួនការងារដូចជាការងាររដ្ឋបាលហើយជាដើមឬក៏រឿងដែលយើងគិតថាមិនគួរឲ្យធ្វើ ភាគច្រើនគឺហាក់ដូចជាពាក្យពន់ទៅលើរឿងថានិន្នាការនយោបាយច្រើនជាងយោងទៅតាមអ្វីដែលយើងបានតាមដានមើលវាអាចទំនងជាអាចថាពីក្រសួងនេះគាត់មិនហ៊ានដោយមានការរារាំងឬក៏អន្តរាគមន៍ឬក៏ពេលខ្លះគាត់ដឹងហើយប៉ុន្តែគាត់បិទភ្នែកបិទច្រមុះអញ្ចឹងទៅទឹកឲ្យបិទល្មើសនេះកើតឡើងជាបន្តបន្ទាប់អញ្ចឹងទៅបាទលោកសុខហេង ព្រះមួយទៀតតកតងព្រៃឈើដែរយើងឃើញថាថ្នាក់ដឹកនាំគឺលោកហ៊ុនសែននឹងគឺតែងតែលើកឡើងដោយថាមិនចង់ឲ្យមានការកាប់បំផ្លាញព្រៃឈើឬក៏ចង់ត្រូវតែទប់ស្កាត់ឲ្យខាតតែបានចំពោះការកាប់បំផ្លាញព្រៃឈើនេះប៉ុន្តែហេតុអ្វីបានជាសកម្មភាពការកាប់ទន្ទ្រានការកាប់ព្រៃឈើយុទ្ធលក់អីហ្នឹងនៅតែបន្តបាន បាទរឿងចំណុចនេះវាមិនមែនជារឿងមួយថ្មីទេដែលនាយករដ្ឋមន្ត្រីលោកបានចេញអន្តរាគមន៍ឬក៏បានបដិញ្ញាក្នុងកិច្ចការពារព្រៃឈើវាមានមករាប់ឆ្នាំមកហើយក៏ប៉ុន្តែដោយឥឡូវដូចអស់លោកស្រីបានដឹងស្រាប់ហើយថាមកទល់ពេលនេះបាទអ្វីដែលនាយករដ្ឋមន្ត្រីគាត់មានប្រសាសឬក៏លើកឡើងឬក៏ចេញបទបញ្ជានឹងគឺបាន មានសិទ្ធិភាពអីទេគឺបានតែមកផ្លេតមកផ្លេតមកក្ដួងបានចរអន់កំពឹសឬក៏ដូចទូងស្គរអញ្ចឹងតែទីបំផុតបាត់ល្មើសនៅតែកើតមានដដែលមូលហេតុគឺដោយសារតែមន្ត្រីក្រមឬឋានៈក្រមឬក៏នេះប្រហែលជាទំនងជាគិតថាប្រសាសន៍របស់នាយករដ្ឋមន្ត្រីនោះគឺគ្មានប្រយោជន៍គ្មានសិទ្ធិភាពហើយមួយទៀត គឺដោយសារតែអំពើពុករលួយក៏ឡើងជាប្រព័ន្ធហ្នឹងហើយដែលធ្វើឲ្យអាដំណើរការនៃការអនុវត្តច្បាប់ហ្នឹងគឺវាអត់មានសិទ្ធិភាពវាដល់ប្រជាទីមិនន័យថាគោលការណ៍ច្បាប់មិនចេះទៅហើយនាយករដ្ឋមន្ត្រីលោកបានចេះទៅប៉ុន្តែខាងក្រមអត់ស្ដាប់អញ្ចឹងអានេះក៏វាសបញ្ជាក់ឃើញថាអ្វីដែលនាយករដ្ឋមន្ត្រីគាត់និយាយឬក៏អំណាចរបស់នាយករដ្ឋមន្ត្រីគឺហាក់ដូចជា មិនមានអីទៅពលអីទៅដល់មន្ត្រីរដ្ឋាភិបាលភាគច្រើនទេពីច្រើនគឺគេឲ្យអើឲ្យអើអញ្ចឹងទៅគេស្ដាប់តែមកផ្លេតអីអញ្ចឹងទៅហើយអញ្ចឹងទៅគេរឿងរ៉ាវឬក៏បាត់ល្មើសនោះគឺវាកើតឡើងដដែលអញ្ចឹងស្រាប់វិញគឺគាត់ហាក់ដូចជាមិនមានអំណាចអីដែលធ្វើឲ្យគេគោរពដែលធ្វើឲ្យគេនឹងខ្លាចឬក៏អនុវត្តទេបាទអរគុណលោកសុខហេងហាក់បីដូចជាលោកបានលើកឡើងជាច្រើនហើយតកតឹងនឹងបញ្ហាព្រៃឈើឥឡូវនេះចង់
ហើយយើងឃើញថាករណីខ្លះ
ក៏យើងឃើញថារដ្ឋាភិបាលលោកបានដកហូតអញ្ញាបានពីក្រុមហ៊ុនដែលមានដំណើរការអីចឹងហើយរហូតដល់យើងឃើញថាបានរົບសានហិតាក៏ប៉ុន្តែក៏ថាព័ត៌មានមួយចំនួនឬក៏ភាគច្រើននោះគឺមិនមានព័ត៌មានច្បាស់លាស់ទេថាតើក្រុមហ៊ុនប្រមាណឈ្មោះអីនៅកន្លែងណានោះត្រូវបានដកពេលខ្លះយើងដឹងទីតាំងដែរប៉ុន្តែមិនដឹងថាក្រុមហ៊ុនឈ្មោះអីហើយនេះមួយហើយចំណុចមួយទៀតចំពោះទំនាស់ដីធ្លី ជាទូទៅគឺមិនអត់ពេលនេះគឺនៅតែអូបន្លាយថានៅតំបន់ខ្លះគឺរហូតដល់ជាង10ឆ្នាំខ្លះជិត20ឆ្នាំបាទជាងដែលជាទូទៅគឺអ្នកភូមិឬក៏ប្រជាប្រិយប្រិយគាត់មានទំនោរជាមួយនឹងមានអំណាចជាមួយក្រុមហ៊ុនអីជាដើមហើយដូចខ្ញុំនិយាយខាងដើមហើយថាទោះបីជាប្រជាប្រិយខំតវ៉ាកន្លែងខ្លះតប្រព័ន្ធ10ឆ្នាំនេះគាត់ត្រូវចំណាយលុយកាក់ធនធានមក គាត់រត់ដល់ធ្លាក់ខ្លួនក្រៃក្រដើម្បីស្វែងរកដំណោះស្រាយពីរដ្ឋាភិបាលតែម្ដងពេលនេះគឺពួកគាត់មិនទាន់ទទួលបានដំណោះស្រាយទេដូចជារឿងករណីនៅយើងទាំងស្ទើរតែទូទាំងប្រទេសបាទមានតិចបំផុតដែលបានដោះស្រាយបាទហើយករណីមួយទៀតក្រៅពីទំនាស់ដីធ្លីជាមួយមានអំណាចដែលគាត់ច្បាមយកដីស្រែដែលចំការពីប្រជាជននោះក៏នៅតែបន្តកើតមានហើយមកដល់ពេលនេះគឺមិនទាន់មានកន្លែងណាមួយដែលយើងឃើញថាប្រជាពលរដ្ឋនឹងទទួលបានដំណោះស្រាយទេពិតណាស
ហើយយើងនិយាយម្យ៉ាងថាដើម្បីស្វែងរកការគ្រប់គ្រងពីប្រជាពលរដ្ឋអីចឹងទៅឲ្យស្ងប់អីចឹងទៅឬក៏ដែលយើងនិយាយម្យ៉ាងថាដើម្បីស្វែងរកការគ្រប់គ្រងពីប្រជាពលរដ្ឋអីចឹងអស់ហ្នឹងដូចពេលនេះគឺថ្មីៗនេះបាទគឺឃើញយើងឃើញថាក៏រដ្ឋាភិបាលនោះគឺបានធ្វើកំណែទម្រង់ទៅលើវិស័យសំខាន់សំខាន់មួយចំនួនដូចជាបញ្ហាដីធ្លីបញ្ហាព្រៃឈើឬក៏បរិស្ថានរឿងបញ្ហាអ៊ីនហ្វ្រាស្ត្រក្ចរហ្ន
ពីជីវរដ្ឋដែលរស់នៅក្នុងមណ្ឌលវិញគឺត្រូវបានអាជ្ញាធររឬក៏មន្ត្រីដែលមានអំណាចយុទ្ធសាស្ត្រហ៊ានឬក៏អាជ្ញាធរស្រុកនោះគឺជិះជន់រំលោភយកជាបន្តបន្ទាប់ដូចករណីនៅឧត្តមមានជ័យគឺយើងឃើញថាប្រហែលថ្ងៃឬក៏មួយខែចុងក្រោយនេះឃើញថាប្រជាពលរដ្ឋដែលរស់នៅក្នុងមណ្ឌលវិញគឺត្រូវបានអាជ្ញាធរស្រុកគ្រប់គ្រងគ្នាជាមួយខាងមន្ត្រីយោធានោះគឺទៅយកដីធ្លីបោះគាត់នឹងករណីថ្មីហើយបើករណីនេះទៀ
ពីអីចឹងទៅក្រុមហ៊ុនគេប្តឹងគេអីចឹងទៅគឺខាងតឡាការឬក៏អាជ្ញាធរមានសមត្ថកិច្ចគឺចាត់វិធានការជាមួយចំពោះប្រជាពលរដ្ឋដូចមែនតើអញ្ចឹងខ្ញុំឃើញជាច្បាស់ណាស់ថាបញ្ហាដីធ្លីគឺអ្នកដែលរំលោភគឺមានទំនាក់ទំនងជាមួយអាជ្ញាធរដែនដីមានទំនាក់ទំនងជិតស្និទ្ធជាមួយខាងមន្ត្រីរដ្ឋាភិបាលបាទបញ្ហាដីធ្លីគឺលោកបានលើកឡើងថា ដំណោះស្រាយគឺអូវអនឡាញកន្លែងខ្លះដល់ដប់ឆ្នាំអីចឹងទៅហេតុអីបានមានការអូវអនឡាញសម្រាប់ដំណោះស្រាយជូនប្រជាពលរដ្ឋមូលហេតុដែលអូវអនឡាញគឺបើអ្វីដែលយើងគឺខាងមន្ត្រីរដ្ឋាភិបាលដែលគាត់កាន់តួនាទីនោះគឺមិនចង់រោគដំណោះស្រាយឲ្យប្រជាពលរដ្ឋនេះទី1ទី2គឺដោយសារតែអ្នកនៅពីក្រោយខ្នងនៃការរំលោភបំពានគឺពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់ឬក៏ថ្នាក់ដឹកនាំជាន់ខ្ពស់បរដ្ឋាភិបាលផងដ
ຈັ່ງເຫັນລູກໃດຕູ້ໂຕຄືຄ້ອຍຫມອງ
ແລະបើសិនជាករណីខ្លះដែលមានការអន្តរាគមន៍ពីនាយករដ្ឋមន្ត្រីឃើញថាមានការដោះស្រាយលឿនដូចជាករណីនៅកខិតកំពង់ស្ពឺកាលពីឆ្នាំមុនយើងឃើញហ្នឹងថាកន្លែងដែលមានការឈូសឆាយបដិញ្ញាញ់ទៅស្រាប់តែនាយករដ្ឋមន្ត្រីគាត់ស្រែកអញ្ចឹងទៅយើងឃើញតែមនុស្សគឺដោះស្រាយក៏ប៉ុន្តែកន្លែងដែលណាដែលនាយករដ្ឋមន្ត្រីគាត់មានបានអំពីបានស្រែងបានលូកដែរទេគឺដំណោះស្រាយគឺមិនមានទេម្ដង ហើយប្រជាប្រុសគឺគាត់ប្រឈមទៅនឹងការគំរាមកំហែងគ្រប់វិធីទាំងសុខភាពផ្ទាល់ខ្លួនទាំងតាមផ្លូវច្បាប់អីជាដើមបាទលោកសុខេយើងលោកបានលើកឡើងទាំងយើងមើលទៅថាបីដូចជាអ្វីៗគឺច្បាប់រដ្ឋធម្មនុញ្ញគឺត្រូវបានគេរំលោភគេមិនគោរពអញ្ចឹងទៅបាទដែលធ្វើឲ្យមានបញ្ហាជាតិបន្តទៅមុខទៀតនឹងបញ្ហាប្រៃឈើនៅតែកាប់បញ្ហាដីធ្លីជានៅតែបន្តបើសិនជាយកច្បាប់យកមកដោះស្រាយអ្វីៗគឺ អាចនឹងដោះស្រាយបានយូរណាស់មកហើយអញ្ចឹងហេតុអ្វីបានជាច្បាប់នៅប្រទេសកម្ពុជានឹងនៅតែមានមនុស្សមិនគោរពហើយរំលោភទៅទៀតហើយដែលធ្វើឲ្យបញ្ហាជាតិតែបន្តនឹងហេតុអីបានជាមន្ត្រីទាំងអស់នឹងមានចង់និយាយថាមានអភិឯកសិទ្ធិបែបណាបានចេះតែរំលោភច្បាប់បានបាទបើសិនជាយើងមើលទៅលើច្បាប់គឺមានន័យថាច្បាប់នឹងគឺចាញ់មកគឺអនុវត្តសម្រាប់ទាំងអស់គ្នាគឺ មិនថាឡើយតែស្ដាច់មិនថាតែរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីឬក៏ប្រជារាស្ត្រសាមញ្ញទេគឺត្រូវស្ថិតនៅក្នុងច្បាប់អញ្ចឹងបើប្រទេសគេមានការគោរពច្បាប់ពេញលេងគេហៅថានីតិរដ្ឋនោះគឺត្រូវតែយកច្បាប់ជាគោលហើយមិនមែនយកអារម្មណ៍យកអីមកអនុវត្តអីអញ្ចឹងទេបាទដូចជាប្រទេសកម្ពុជាជាដើមគឺច្បាប់មានច្រើនមានការការពារសិទ្ធិរបស់ប្រជាជនគ្រប់រូបមិនថាប្រជាជនសាមញ្ញឬក៏មន្ត្រីឬក៏អីទេគឺត្រូវមានកិច្ចការពារដោ
phiếp chấm phúc môn trái để mình ổng nại thông thông thế. Một hệ đấy bạn chỉ chấp bạp sọc mình sẽ tiếp hiệp. Chấp bạp lo bằng nạc ở đây bởi sân chỉ nếu ạ nó vật chấp bạp mình chẳng tiện khăn ông ca nó vật cứ chấp bạp nó tại mình lo nó tại mình nợ cả. Bạn chẳng cực giang viên tới lời chẳng tiện đọc bỏ nên nó đọc nôm rưu qua môn trái là tha bị bạp. Bà sân chỉ dương mơ tổ lơ hay tùm niên tùm lộp ở rư có vạp bà thua ạ nguồn chí bạp nô sọ khám ai cứ mình sơ miên tế cứ kì ạch yếu cô lạ khá thà kì nạ bạ chứ thông bà chụp xét kì nạ bạ kà nằm nai chè mà đoàn dương mình bàn nó tổ lơ kì nạ bạ nà đi kì nạ bạ kà nằm nai chè mà đoàn để quật miên tù nà ti chỉ nét đọc nông là thà bị bà miên tù nà ti ạ nguồn chí bạp hình chấn nhưng khơi nhai thà chứ chân chẳng hạn món ấy cứ quật hạ đôi chim mình sờ vô bà bạn một màn thế nhưng ban đặc hơn rằng là gì ở lo sắp đáp gì ở biểu ấy tập năng các phần tá chia sẻ những cái việc admin mà bạn chẳng hay ban chia thu oai à can một bà bùi chết ta thu lùng thu oai mình trai nó căn ta nạ crom crom căn ta mình sắp đáp ở thân nạ lơ sắp đáp tầm một plate chẳng tới hay tu tới cứ nét đọc nôm cầm pool nó vô à rắm tôi luôn vô à cô ca pạ nó vô một bộ lô chỉ mới chụp bắp để chẳng ai thua chụp bắp nó ăn miếng sệt tiếp hiệp hay cô ca pạ nó cứ có à rắm đã mố cứ ban tại mặt đường ăn miếng ấy chỉ thà thà cô ca môi chị lệ để chẳng tới việc thua oi à pi nên việc phải chăng cái này hay mà dương như ở clay tới miếng miếng ấy ở bạ thế bây giờ ai như ban thà cả đồng bạch bón cứ hạ đồ chi cả đồng nôm đã vô aram mô prapra vô aram mô thôi ca vị để chay chỉ chieng vô chỉ bám ăn vật mà bà lúc lúc hay nết tí trong cầu tham miền với trong bàn thành được đấy bà riêng là sầm khăn về cứ khang sủng công civil chấp xe nết bịa pon để cái tam đàn từ lời ca ăn vật được các đồng bọc thì cả một chiến cứ miền ấy thì trong khơi được gọi dương trong khi là tham vị ba rồi còn một trai bịa bồn nó cứ bấm pin cả tập cả cây bấm pin tu nửa ti đã miền tranh là không chấp bắp chấp xe cầm xe là thua là bỏ một trai rịch ca nó cứ trâu tay có rộng bài bàn chụp xuống nó với ai chui cả bản thoi nơi ta phiệp yên giao rồi có thua cả bấm pin tu nửa ti là bỏ luôn là miền tranh tập hiệp hay chấp xe ca sơ bằng kết rồi có đạo tổ tôn đạo một trai để quật bập bênh bờ bụng rối nó cứ chi về thiên ca môi để ăn gặp hiệp bình trang bờ bụng rối cứ để chạm thiên ca ban mừng mắt nâng ban tuần pê đòi miền miền ca lực lên chấm phu bọc cô nam mà nó cứ để ban bập bênh bờ bụng rối nó cứ chi đừng mà đặt tầm khăn phong đài và cứ mất ăn vật ở bên sơ hiệp cùng than ai nó chi ai ở bom được coi chi sẽ chẳng thể và cứ ăn vật tạm chụp bập hay chúng lại mùi tiết nó cứ
cứ cầm lăng phải chia bột và chia bột còn phải chia tôi cứ và cứ trao tập chia diêm sau nhiều năm pi thay chấp bạc đập bịa bồn tôi lơ thay ca nô bỏ luôn được chuyện đại thi nhưng tôi sắp xa pi chấp bạc bịa bồn được đại thi bây giờ cứ tôi sắp xa chấp bạc bịa bồn cô nhiều bài về được đại thi hay chia sẻ cứ trao hiện được gì năm pi thay thay phép ác cam bỏ mình trai bịa bồn là nhà thô bịa bồn เราเห็นเรียกการึกเราเห็นยี่อัมพีการจีจวนก็อัมเปอร์ปุกรุ่ยแต่กับปุ่งแต่การไม่ถูกต้องที่การไม่ชี้ให้ได้เวียคลายใจจงงืมหักกับปุ่งแต่คลายใจจงงืมหารีได้ไปบ้าเชียบบ้านให้ได้เวียเทวกับปุ่งแต่เทวไอ้สงกรมบอกเยอะนู้นลิดลงมันติดมาดองมันติดมาดองเจ้ายังเราเห็นยี่เห็นใส่เห็นจะเจ็บบางห้าอัมพีตรงเวอร์ก็รับบ้านมันไตรต่างอันนู้นให้ยังเราต้องทำมันไตรต่างอันนู้นคือชี้เนี่ยซีชูลบังราบไปเชียบรถว่าคือยัง บ้านพอดอลลุยแค่ต่อยกดต่อไปแต่มันอ้อยปีกระเป๋าทั่วกับมันแต่ลุยแค่ต่อกดบ้านนั่นคือบ้านขนมเนียมลุยไปเจียประวัติตามเอกสารบางปนเซ็นเซ็นจะดำเจ้ายังเต้าเห็นยี่เห็นรึก้นอันปีตรงเวอร์อาวิจิเมียนบอกกดกาปะปุ่นข้อจะบอกกดต่อการสาปนเมียนหรือก็ใจใจต่อดอลเนี่ยเปียปนหรือก็ต่อดอลสถาบันเปียปนอันไม่ใช่ตรงนอสไลบ้านสัญญาณต่อคลาดยังเลยแต่เหมือนเห็นยี่เต้คือขมิ้นเนี่ยน่าอ่านมาช่วยเยอะบ้านเต้บ้านคือยื่นตัวตัวโรงตัวตุ่
งได้จีเนสสำรอบสำรูลบรรดาสักุมชีวิตขบันมาดับไปนี่คือทางหลอดที่จงมาจับพักจีบากระสมคลายมนกุลดอกกาตามนานสัตว์วัดปริมดหนึ่งสมออกคนทองได้ตัดดอกวิกบันบ่อยยิ่งคือลูกเซ็งสมัยออกคนจะเรียบเรียนลูกบ้านลกและสนับประชุมไม่ปอจิตีกรบรับอ่านการปฏิทิศายระยะไปมือเมาบ้านมักดอลตีบรรจับหายเนียงขยมเจมินีหนึ่งสักการะในประชุมไม่ปอโซมประสัตโปเจเสรัยมงคลจูดดับไรเมตและสนับอจูบตายสำนางละอ๋อสกปรีบบวบประสาหนึ่งจกใจนรกรุกเพียรกันกางีโซมอกุล